អូខេសួស្តីបងប្អូនស្វាគមន៍មកកាន់សញ្ញាហ្វាមហើយឬក៏សញ្ញា Official ថ្ងៃហ្នឹងមានកលាករមកក្របសម្រាប់ដាក់លក់ជូនបងប្អូនតម្លៃពិសេសហ្នឹងហើយមកក្របនេះហើយគីឡូ26កន្លះ27បងប្អូន26កន្លះ27គឺតានីឲ្យពេញហ្មងនេះ27ហើយសម្រាប់បងប្អូនដែលចង់បានកលាករដែលយកទៅចូលស្រាប់គឺឲ្យមួយនេះយកទៅថែតាមតិតអីទៀតចូលបានណាបងប្អូនចូលបានតែម្ដងហ្នឹងហើយសម្រាប់បងប្អូនឆ្លាញ់នេះប្រភេទកាំឡូពេតកាំឡូហ្នឹងហើយអញ្ចឹងអាកាំឡូនេះគឺអែមណាស់ចូលឈ្នះម្ដងបងប្អូនតែវាអត់មានវីដេអូចូលខ្ញុំអត់បានថតទេអញ្ចឹងអាជាស្រ័យសម្រាប់បងប្អូនដែលស្រឡាញ់កីឡាករហ្នឹងហើយយើងអត់បាននេះសំខាន់យើងអត់បានថតវាអញ្ចឹងហើយអញ្ចឹងថ្ងៃនេះបងប្អូនណាដែលជួយ Subscribe YouTube Channel សញ្ញាហ្វាមម្នាក់មួយខ្ញុំនឹងលក់តម្លៃពិសេសជូនបងប្អូនកីឡាករមកក្របនេះលក់250,000បងប្អូន250,000មកក្របនេះហ្នឹងហើយអញ្ចឹងបើបងបងណាស្រឡាញ់ពេញចិត្តឆាតមកហើយនឹង free សេវាឲ្យដល់ភ្នំពេញ250,000ហ្នឹងហើយអញ្ចឹងលឿនលឿនបងប្អូនវឺតតនកលាករល្អហើយទូថ្លៃបងប្អូនល្មមយកទៅលេង50,000ហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលអត់មានកលាករក្រុងអាចមើលមកក្រុមនេះបានបងប្អូនអញ្ចឹងហើយតិចទៀតយើងនឹងធ្វើការកក់សាប៊ូវាចាប់ចូលថែវិញម្ដងទៀតខាងត្រៀមចេញប្រយុទ្ធទៀតហ្នឹងហើយបើតែបងប្អូនយកទៅអានេះក៏យកទៅនឹងចែកជូនបងប្អូនធូរពិសេសអញ្ចឹងបងប្អូនកុំភ្លេចសុកញ៉ាហ្វាមមានកីឡាករល្អល្អហើយជាពិសេសគឺកីឡាករដែលមានគុណភាពស្រាប់ស្រាប់តែម្ដងហ្នឹងហើយអញ្ចឹងបើបងប្អូនបានអានេះទៅជុលគឺអែមមែនតើនិយាយទៅភិនភាកផែនដងខ្លួនឆ្អឹងដៃជើងអីអែមបានមកអែមមកអញ្ចឹងបាទបច្ចៈម្ដងទៀតបងប្អូនសុកញ៉ាហ្វាមនឹងមានកូនប្រកាសកីឡាករថ្មីថ្មីល្អល្អដែលបងប្អូនត្រូវការយកទៅវាយគ្រប់ទីកន្លែងបានបងប្អូនហ្នឹងហើយនេះអត់មានខ្លាចអីទេគឺល្អតែម្ដងសម្រាប់យកទៅជុលអញ្ចឹងកុំភ្លេចបងប្អូនកុំភ្លេចខ្ញុំសុកញ៉ាហ្វាមមានកីឡាករសម្រាប់ទុកជូនបងប្អូនប្រកួតតាមភូមិក៏បានជាពិសេសឲ្យតម្លៃ250,000បើបងប្អូនយកទៅវាយត្រឹម300,000-500,000នេះវាយអែមហ្មងមកអែមចឹងនិយាយចឹងហ្នឹងហើយសម្រាប់នេះចូលអត់រើសកន្លែងបងប្អូនតាក៏ចូលបានដែរហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តផ្នែកបាក់សៃកីឡាកំ pl ិចជួយគ្រប់គ្រងសង្ឃាហ្វាមអ្នកមួយបងប្អូនជាពិសេសអ្នកដែលបានមើលវីដេអូនេះហើយសូមសនុំពរជួយ Subscribe YouTube Channelសុកញ៉ាហ្វាមម្នាក់មួយបងប្អូនអ្នកដែលជួយ Subscribe YouTube Channel សុកញ៉ាហ្វាមហើយ Comment មកដាក់រូបថាបានកុំ Subscribe ហើយខ្ញុំនឹងមានការបញ្ចុះតម្លៃពិសេសជូនបងប្អូនទៀតហ្នឹងហើយអញ្ចឹងកុំភ្លេចបងប្អូនសុកញ៉ាហ្វាមហើយជាកន្លែងលក់កីឡាករដែលល្អហើយសុខភាពទំនុកចិត្តសម្រាប់បងៗដែលស្រឡាញ់បាក់សៃកីឡាបងប្អូន